ស្វាគមន៍សាច់ថ្មីមកកាន់វគ្គទី2នៃកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រមកដល់ខែពេលវេលានេះសូមបន្តប្រធានបទយើងបន្តទៀតសូមជឿអ្នកគ្រូចាមិនអញ្ចឹងយើងដល់រសៃរឹងឬសៃខ្សោយមិនសំខាន់ថារឹងឲ្យតែរសៃរឹងមានទេបាទឲ្យរសៃក្រុងឆ្អឹងរឹងមាំមានទេឬក្រុងឆ្អឹងខ្សោយក្រទេបាទអញ្ចឹងចំណុចមានគឺក្រអាស្រ័យទៅលើដំណើរជីវិតរបស់យើង ຈັ່ງຈັ່ງມາຊັ້ນຊິຍັງປາດດຳເນີນຊີວິດຂອງຍັງຖ້າແລະໃນອາຍຸ20ឆ្នាំລະຫົດດອລ40ឆ្នាំແຕ່ຍັງຄືຖືຫມັດຈ້າບາກະລະນີຖ້າແລະໄປຢູ່20ឆ្នាំດອລ40ឆ្នាំໄປເວລານັ້ນຄືໄປເວລາໄດ້ຍັງປັງໂຣຊີນະຄົບຄະນີ້ຄືក្នុងກົມລົງໄປນັ້ນຄືກົມປົງແຕ່ສ້າງເກດຕະຍົດສ້າງເກດຊື່ມະສະປະກາດຫມົກລະບໍໄທມາຍຕຶງນະມີຄູສາປະກາດຫມົກລະບໃຫ້ມີກົນມີຈາງເອີ້ໄປນັ
30 ម៉ឺន អស់ ដោយសារអី ដំណើរ ជីវិត គាត់ ធ្លាក់ ចឹង ទៅ ពេល ដំណើរ ជីវិត គាត់ ធ្លាក់ ហ្នឹង ណា គាត់ ដាក់ អី ទៅ អ្វី ការ គិត របស់ គាត់ ហ្នឹង ណា អ្វី ដែល គាត់ គិត ថា ល្អ វា មិន ល្អ ដោយ អ្វី ដែល គិត ទេ ចឹង វា ធ្វើ ឲ្យ ការ គិត របស់ គាត់ ហ្នឹង ខុស ខុស ចា ចំណុច រាសី វា គេ ណា រាសី គាត់ ឡើង តាំង ពី អាយុ 25 ឆ្នាំ រហូត ដល់ 60 ឆ្នាំ ចា ហ្នឹង រាសី គាត់ ឡើង ចឹង ការ គិត របស់ គាត់ គឺ ត្រូវ ហើយ Bill Gates ក៏មាន chance នៅពីក្រោយដូចគ្នាចា អញ្ចឹងសម្រាប់អ្នកថ្នាក់ដឹកនាំធំធំដែលអស្ថិតធំៗនៅអន្តរជាតិគ្មានមួយណាដែលថាអត់មាន chance ចាសំបីតែតកែ Facebook បាទហ្នឹងក៏មានដែរអញ្ចឹងយើងមើលការស្លៀកពាក់របស់គាត់តែគាត់មានការផ្លាស់ប្ដូរឯងមានការដូរពណ៌ឯងណា Bill Gates ប្រើពណ៌អីនៅពេលដែលចេញណាតកែ Facebook ប្រើពណ៌អីនៅពេលចេញ Steve Jobs ប្រើពណ៌អីគឺគ្រប់គ្នាគឺមាន chance ទៅខ្លួនទាំងអស់ចាសំបីដូណាត្រាំតែមានភាសាដូណាត្រាំគាត់បង្ហាញចិនសែចេះផ្សេងផ្សេងក៏គាត់បង្ហាញទេណាគាត់បង្ហាញអ្នកដែលនៅពីក្រោយគាត់ទេប៉ុន្តែខ្ញុំទៅសារភាពក្លាហានរបស់ដូណាត្រាំចាប្រធានាធិបតីអាមេរិកដែលគាត់ហ៊ាននិយាយហ្មង Master Bun Yin ជាចិនសែរបស់គាត់ប្រចាំគាត់ហ្មងចាហ្នឹងអញ្ចឹងមិនថានៅពេលណាដែលវ័យចរយើងឡើងការគិតរបស់យើងគឺធ្វើឲ្យយើងគិតអ្វីដែលវិជ្ជមានគិតអ្វីដែលត្រូវប៉ុន្តែបើសិនជាវ័យចរយើងធ្លាក់ការគិតរបស់យើងអ្វីដែលយើងគិតថាល្អវាមិនដូចអ្វីដែលយើងគិតទេចាអញ្ចឹងហើយបានថាអ្វីដែលសំខាន់នៅពេលដែលយើងឆែកនៅក្នុង My Destiny យើងចង់ដឹងថាពេលណាយើងមានយើងមើលទៅលើវ័យចរអ្នកខ្លះគឺមានពីក្មេងចាស់ទៅក្រអ្នកខ្លះក្រពីក្មេងតែចាស់ទៅមានអ្នកខ្លះតឡើងដល់អាយុ60ឡើងតែហើយ60គឺថាពេលខ្លះឡើង60ហ្នឹងឡើងមកដល់ស្អីមានលុយដល់សារលក់ដីឬអីមួយចឹងទៅចាឬមួយក៏មានថាធម្មតាមាន60ហើយទៅវិញឯហ្នឹងណាមានអត់មានបានអីទេតែអ្វីដែលចំណុចដែលសំខាន់ណាបើសិនជារាសីយើងឡើងចាប់ពីអាយុ20ឆ្នាំឬ30ឆ្នាំឡើងអាហ្នឹងយើងអត់ប្រមទេអាចុកចៃនៅក្នុងអាយុ3ជាងឬ40ជាងគឺចុកចៃបាត់ហើយតែបើសិនជាវ័យចរយើងឃើញថាដំណើរជីវិតរបស់យើងខ្វែងចាប់ពី20ឆ្នាំដល់40ឆ្នាំ20ឆ្នាំវាជារឿងមួយដែលយើងយកពេលវេលាទៅចោលបោះចោលអត់ប្រយោជន៍ណាចំណុចហ្នឹងបាទអញ្ចឹងបើសិនជាយើងឆាច់មើលឃើញដំណើរជីវិតយើងបែបហ្នឹងហើយយើងចាប់ដើមកែយើងដើមកែទីមួយកែលើអីក្នុង My Destiny យើងកែខោអាវណាដែលយើងស្លៀកពាក់ពណ៌អីក្នុង My Destiny យើងប្រាប់ឲ្យថាធាតណាដែលត្រូវមួយយើងអញ្ចឹងនៅពេលដែលយើងដឹងថាធាតដែលត្រូវមួយយើងនឹងហើយឧទាហរណ៍ថាធាតរបស់យើងត្រូវជាមួយនឹងធាតភ្លើងឬធាតដីនឹងឧទាហរណ៍បើត្រូវមួយធាតភ្លើងឬមួយធាតដីក្នុងនឹងគេដាក់តពណ៌ធាតភ្លើងពណ៌ដែលត្រូវជាមួយយើងគឺពណ៌ក្រហមឈាមឬពណ៌លឿងអីហ្នឹងណាបានន័យថាយើងយកពណ៌នឹងហើយយកមកប្រើនឹងចំណុចអីគេទីមួយខោអាវស្លៀកពាក់របស់យើងគឺពណ៌ធាតភ្លើងឬពណ៌ធាតដីហ្នឹងទី1ទី2ផ្ទះរបស់យើងបន្ទប់របស់យើងបន្ទប់គេងរបស់យើងគឺប្រើពណ៌ហ្នឹងដូចគ្នាយើងបិទ wallpaper ពណ៌ហ្នឹងមកណាទី3កម្រាលពូករបស់យើងគឺប្រើពណ៌ហ្នឹងដូចគ្នាអញ្ចឹងរបស់ដែលត្រូវធាតបានន័យថាយើងនៅនឹងអ្វីដែលយើងត្រូវឧទាហរណ៍ថាយើងត្រូវការលុយបើមានលុយគឺយើងសប្បាយចិត្តអាហ្នឹងអញ្ចឹងអញ្ចឹងដូចគ្នាបើយើងត្រូវការភ្លើងបើយើងបិទ wallpaper ពណ៌ឈាមជ្រូកពណ៌ស៊ីចម្ពូឲ្យពណ៌ស្វាយពណ៌អីហ្នឹងនៅក្នុងបន្ទប់យើងទៅបានន័យថាយើងទទួលបានភាពហេងអាហ្នឹងគឺមកសាកឲ្យយើងនៅការបាត់បង់របស់យើងហ្នឹងហ្នឹងគឺធ្វើឲ្យយើងការគិតរបស់យើងហ្នឹងគឺល្អល្អមកវិញណាចំណុចហ្នឹងចំណុចមួយទៀតធាតដែលយើងត្រូវការហ្នឹងចំណុចសំខាន់បំផុតគឺជាធាតដែលយើងខ្វះបាទឬធាតដែលទៅពិឃាតធាតលឹះរបស់យើងចាអញ្ចឹងឧទាហរណ៍ថាបើសិនជាយើងកើតធាត
ឧទាហរណ៍តែយើងកាត់ធាតដីតែយើងអត់ត្រូវមួយដីអានឹងយកឧទាហរណ៍នឹងបានន័យថាធាតដីយើងលើសធាតដីយើងលើសហេតុអីបាននិយាយថាលើសលើសនឹងវាមានន័យបែបណាអញ្ចឹងយើងឧទាហរណ៍ថាផ្ទះយើងមួយណាយើងត្រូវការសង់ផ្ទះសង់ផ្ទះគឺត្រូវការដីរៀបបាទចុះបើសិនជាដីនៅផ្ទះយើងនឹងបាយជាដីដំបូកយើងមិនត្រូវឈូសដីចោលអានឹងគឺដីលើសហើយចាអញ្ចឹងបើសិនជាធាតដីយើងលើសគឺករណីបែបហ្នឹងអញ្ចឹងយើងអត់ត្រូវការដីទៀតទេបាទយើងត្រូវការឈូសដីចេញមិនអញ្ចឹងបាទចាត្រូវការឈូសដីចេញយកអីឈូសធាតមាសយកបាយទៅឈូសបាទយកមាសដាក់ឈូសចោលអានឹងគឺធាតដែលយើងត្រូវការអានឹងអញ្ចឹងចាអញ្ចឹងហើយក្នុងធាតដែលយើងត្រូវការនឹងសំខាន់ជាធាតដែលលើករាសីរបស់យើងនិងជាធាតតែទៅពិឃាតភាពសោយរបស់យើងចា៎គេហៅថាអាចនិយាយមួយថាអាវក្រោះការពារខ្លួនយើងដូចគ្នាបាទចាអរគុណអ្នកគ្រូសម្រាប់វគ្គនេះតែគ្រូតើតាបន្តពីបទរបស់យើងវគ្គក្រោយតែពេលនេះពីកម្មវិធីសំពេសម្រាប់បន្តិចសិន